សន្ទរកថាពិសេសលោកโจ ไบเดนក្នុងខួប75ឆ្នាំ NATO ជនផ្ដាច់ការនិងភារវជនចង់ក្រឡាប់សណ្ដាប់ធ្នាប់ពិភពលោកតែនឹងត្រូវបរាជ័យក្រោមកម្លាំងសាមគ្គីរបស់ NATO នៅទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃទី9តុលាប្រមុខរដ្ឋាភិបាលរដ្ឋមន្ត្រីការពារការបរទេសរបស់ប្រទេសជាសមាជិក NATO ទាំង32រួមនឹងភ្ញៀវពិសេសផ្សេងផ្សេងដូចជាអ្នកតំណាងពិសេសមកពីសហភាពអឺរ៉ុបបានចូលរួមក្នុងកិច្ចប្រជុំកំពូលរបស់ NATO និងខួបទី75របស់អង្គការនេះនៅក្នុងអង្គសន្និបាតដ៏ធំលោកโจ ไบเดนប្រធានាធិបតីរបស់ប្រទេសមហាអំណាចបានថ្លែងសន្ទរកថាប្រមាណជា20នាទីសន្ទរកថារបស់លោកបានទាក់ទាញសម្លេងហូររំពងពេញវេទិកានិងភាពព្រឺព្រួចដោយលោកបានពិពណ៌នាប្រវត្តិសាស្ត្ររបស់អង្គការនេះលោកបានទីទៀនវិប្រហាលើជនផ្ដាច់ការមួយចំនួនដែលបង្កអចលនាសម្ដាប់ធ្នាប់ពិភពលោកលោកបានសង្កត់ធ្ងន់លើភាពអង់អាចនៃប្រជាជាតិអ៊ុយក្រែននិងថែមទាំងបានធ្វើរឿងមួយជូនប្រមុខអង្គការយោធា NATO ដែលនឹងបញ្ចប់អាណត្តិឆាប់ៗនេះផងដែរចង់ដឹងកាន់តែច្បាស់សូមស្ដាប់ការប្រែសម្រួលជាខេមរៈភាសារបស់ក្រុមការងារ Sweden Info របស់យើងអំពីសន្ទរកថារបស់លោកឈុំបេតិនទាំងស្រុងនោះតទៅ Welcome. In 1949, the leaders of 12 countries, including President Truman, came together in this very room. History was watching. History was watching. History was watching. In 4 years,ប្រធានាធិបតី Truman របស់យើងបានមកជួបជុំគ្នានៅក្នុងឯបន្ទប់នេះប្រវត្តិសាស្ត្រគឺបានមើលយ៉ាងយកចិត្តទុកដាក់វាមានរយៈពេល4ឆ្នាំគិតចាប់តាំងតែពីការចោះចាញ់របស់ក្រុមមហាអំណាចអាហើយវាគឺជាការបញ្ចប់ការធ្វើសង្គ្រាមពិភពលោកដ៏មហាវិនាសដែលពិភពលោកមិនធ្លាប់មាននៅទីនេះមេដឹកនាំយើងទាំង12រូបគាត់បានសេចក្តីប្រណិធានការពារចំពោះការឈ្លានពានផ្ដល់ជូននៅសន្តិសុខរួមគ្នាឆ្លើយតបចំពោះការគម្រាមកំហែងណាមួយជាថ្លឹងមួយពីព្រោះពួកគេដឹងថាត្រូវតែបង្ការសង្គ្រាមអនាគតការពារប្រជាធិបតេយ្យក្រៅនៅសន្តិភាពវិបលភាពដ៏យូរអង្វែងហើយពួកគេបានត្រូវការអភិក្រមថ្មីមួយគឺការរួមបញ្ចូលកម្លាំងគ្នាដែលគេហៅថាសម្ព័ន្ធភាពនោះហើយជាពេលដែលពួកគេចុះហត្ថលេខាលើសន្ធិសញ្ញាវ៉ាស៊ីនតោនបង្កើតនៅអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងដល់ខ្លាំងក្លាតែមួយគត់ជាសម្ព័ន្ធភាពការពារដ៏មានប្រសិទ្ធភាពបំផុតនៅក្នុងប្រវត្តិសាស្ត្រពិភពលោកលោកអគ្គលេខាធិការក៏ដូចជាមេដឹកនាំ NATO ទាំងអស់ដែលមានវត្តមាននៅទីនេះរួមជាមួយនឹងលោករដ្ឋមន្ត្រីការពារជាតិការបរទេសអ្នកតំណាងសាភៀបអឺរ៉ុបអ្នកតំណាងនៃប្រទេសផ្សេងផ្សេងទៀតសមាជិកសភាភ្ញៀវកិត្តិយសសូមស្វាគមន៍មកកាន់កិច្ចប្រជុំកំពូល NATO ដោយមោទកភាពខ្ញុំមានសេចក្តីសោមនស្សជាខ្លាំងដែលធ្វើជាម្ចាស់ផ្ទះយើងបានមើលឃើញអំពីអ្វីដែលយើងសម្រេចបានហើយយើងកំពុងតែមើលទៅមុខជាមួយគ្នានៅអនាគតដែលយើងចែករំលែកជាមួយគ្នាដោយភាពអង់អាចនិងដោយដំណោះស្រាយជាមួយគ្នាយើងបានកសាងនៅអឺរ៉ុបមួយដែលងើបចេញពីសង្គ្រាមយើងបានលើកនៅភ្លើងជ័យនៃសេរីភាពបន្ទាប់ពីសង្គ្រាមរាប់ទសវត្សរ៍ក្នុងកំឡុងសង្គ្រាមត្រជាក់នៅពេលដែលអតីតសត្រូវរបស់យើងคล้ายទៅជាមិត្តប្រជាធិបតេយ្យយើងបានស្វាគមន៍គេចូលមកកាន់សម្ព័ន្ធភាពរបស់យើងទៀតនៅពេលដែលសង្គ្រាមផ្ទុះឡើងនៅបាល់កានយើងបានធ្វើអន្តរាគមន៍ស្រាសន្តិភាពហើយនឹងបញ្ឈប់នៅការបោះសម្អាតពូជសាសន៍ហើយនៅពេលដែលសហរដ្ឋអាមេរិកត្រូវបានគេវាយប្រហារនៅថ្ងៃទី11កញ្ញាសម្ព័ន្ធភាព NATO របស់យើងឈរនៅជាមួយនឹងគ្នាយើងអនុវត្តមាត្រា5ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងពេលនោះយើងយកសិទ្ធិសញ្ញាដែលចែងថាមានការគម្រាមកំហែងនរណាមួយគឺស្មើនឹងការគម្រាមកំហែងពួកយើងទាំងអស់គ្នាយើងបានបង្ហាញភាពតរភាពដល់គួរឲ្យភ្ញាក់ផ្អើលដែលថាសហរដ្ឋអាមេរិកមិនធ្លាប់បានឃើញពីមុនមកហើយយើងក៏មិនធ្លាប់បំភ្លេចបានដែរនៅតាមរយៈប្រវត្តិសាស្ត្រដែលយើងបានឆ្លងកាត់នៅពេលដែលមានការផ្លាស់ប្ដូរបានកើតឡើងប្រជាជនរបស់យើងសួរថាតើ NATO អាចបត់បែនបានដែរឬទេហើយគ្រប់ពេលយើងបង្ហាញពួកគេថា NATO ពិតជាអាចបត់បែនបានយើងបានធ្វើវាយើងបានធ្វើឲ្យមានយុទ្ធសាស្ត្រមុខនឹងការគម្រាមកំហែងផ្សេងផ្សេងទៀតហើយឈានទៅដល់ភាពជាដៃគូជាច្រើនទៀតដែលបង្កើននៅសក្តិភិបហើយឥឡូវជាមួយនឹងពួកយើងនៅក្នុងថ្ងៃនេះប្រទេសទាំងឡាយមកពីឥណ្ឌូ-ប៉ាស៊ីហ្វិកក៏មានវត្តមានពួកគេមកទីនេះពីព្រោះពួកគេអបអរចំពោះជ័យជំនះរបស់យើងហើយនឹងជ័យជំនះរបស់ពួកគេសប្តាហ៍នេះ NATO ខ្លាំងមិនធម្មតានោះទេ32ប្រទេសនៅរយៈពេលប្រមាណឆ្នាំនេះហ្វាំងឡង់ស៊ុយអែតបានคล้ายទៅជាភាពជាដៃគូដ៏ស្និទ្ធស្នាលបំផុតរបស់ពួកយើង
ហើយពួកគេក៏សម្រេចចិត្តនៅក្នុងការចូលជាផ្លូវការជាសមាជិករបស់អង្គការយើងពីព្រោះអំណាចនិងអត្ថន័យដែលធានាបានដោយមេត្រា5វាគឺជាមូលហេតុវាគឺជាសារៈសំខាន់នៃសម្ព័ន្ធភាពឆ្នាំ1949របស់យើងហើយវាគឺជាអ្វីដែលមានសារៈសំខាន់បំផុតខ្ញុំក៏បានកត់សម្គាល់ហ្វាំងឡង់និងស៊ុយអែតបានចូលជាសមាជិកនេះក៏ព្រោះតែមិនមែនដោយសារតែមេដឹកនាំរបស់ពួកគេតែប៉ុណ្ណោះនោះទេប្រជាជនរបស់ពួកគេចង់ខ្លាយទៅជាសមាជិករបស់យើងហើយចាំថាចរិតលក្ខណៈរបស់ NATO គឺមូលដ្ឋានត្រូវតែក្រៅដោយប្រជាធិបតេយ្យសពថ្ងៃនេះ NATO គឺល្អប្រសើរទាំងធនធានខ្ញុំចង់បាទត្រឹមនេះសិនហើយខ្ញុំនិយាយរឿងដ៏មានសារៈសំខាន់មួយទៀតនៅក្នុងឆ្នាំ2020គឺជាឆ្នាំដែលខ្ញុំត្រូវបានជាប់ឆ្នោតជាប្រធានាធិបតីមានតែ9ប្រទេសតែប៉ុណ្ណោះដែលចំណាយ 2% នៃ GDP របស់ពួកគេដើម្បីមកចំណាយលើការការពារជាតិនេះនៅក្នុងឆ្នាំនេះ23ប្រទេសឯណោះដែលនឹងចំណាយថវិកាហោចណាស់ 2% នៃផលិតផលជាសរុបរបស់ពួកគេដើម្បីប្រទេសយើងហើយនឹងមានការចំណាយបន្តទៀតមានប្រទេសជាច្រើនទៀតដែលសម្រេចបាននិងសម្រេចបានក្នុងពេលឆាប់ៗនេះវាជារឿងដ៏គួរឲ្យកត់សម្គាល់នេះគឺជាការតាំងចិត្តដ៏ទូលំទូលាយហើយយើងកំពុងតែត្រៀមខ្លួនយើងក៏មានការតាំងចិត្តនៅក្នុងការប្រឆាំងជាមួយនឹងការឈ្លានពានហើយនឹងការពៀរគ្រប់អ៊ីងទាំងអស់នៃទឹកដី NATO មិនថាដែនអាកាសមិនថាដីគោកមិនថាសមុទ្រសូម្បីតែអវកាសនិងលំហអ៊ីនធឺណិតក៏ដោយក្តីមិត្តសម្លាញ់របស់ខ្ញុំទាំងឡាយវាគឺជារឿងល្អដែលថាយើងកំពុងតែខ្លាំងជាងមុនពីព្រោះនៅក្នុងពេលនេះប្រវត្តិសាស្ត្រកំពុងតែហៅយើងឲ្យរួមកម្លាំងគ្នាជាសមូហភាពជនផ្ដាច់ការចង់ក្រឡាប់សណ្ដាប់ធ្នាប់ពិភពលោកដែលមានជាង80ឆ្នាំកត់តាំងតែពីចប់សង្គ្រាមលោកលើកទី2ក្រុមភេរវកម្មបន្តនៅក្នុងការរៀបសេណារីយ៉ូបិសាចរបស់ពួកគេសេណារីយ៉ូមហាសែនអាក្រក់របស់ពួកគេដើម្បីបង្កព្យុះភ្លៀងនិងទរណកម្មនៅក្នុងអឺរ៉ុបសង្គ្រាមឈ្លានពានរបស់លោកពូទីនប្រឆាំងជាមួយនឹងអ៊ុយក្រែននៅតែបន្តហើយលោកពូទីនមិនចង់បានអ្វីក្រៅពីឲ្យអ៊ុយក្រែនជាចំណោះរបស់ពួកគេបញ្ចប់នៅលទ្ធិប្រជាធិបតេយ្យរបស់អ៊ុយក្រែនបំផ្លាញអ៊ុយក្រែនផ្នែកវប្បធម៌បោះសម្អាតអ៊ុយក្រែនចេញពីផែនទីពិភពលោកតែយើងដឹងថាពូទីននឹងមិនបញ្ឈប់ត្រឹមតែអ៊ុយក្រែននោះទេនិយាយមិនឲ្យខុសទេនឹងមិនបញ្ឈប់ត្រឹមអ៊ុយក្រែននោះទេយើងមិនធ្វើឲ្យមានកំហុសនោះទេអ៊ុយក្រែនអាចនឹងបញ្ឈប់លោកពូទីនជាពិសេសនោះគឺមានការគ្រប់គ្រងប្រកបដោយសមរភាពដោយភាពខ្លាំងក្លាពេញលេញដោយការគ្រប់គ្រងរបស់ពួកយើងនេះមុនពេលដែលក្របបែករបស់រុស្ស៊ីត្រូវបានទម្លាក់នៅអ៊ុយក្រែនសម្ព័ន្ធមិត្តរបស់យើងបានបង្ហាញសកម្មភាពភ្លាមខ្ញុំបានបញ្ជាឲ្យមានការអនុវត្តកងកម្លាំងរបស់សហរដ្ឋអាមេរិកនៅឯអឺរ៉ុបខាងកើតបង្កើនចំនួនទ័ពបង្កើនចំនួនយន្តហោះចម្បាំងបង្កើនសមត្ថភាពហើយឡើយនេះសហរដ្ឋអាមេរិកមានកងទ័ព100,000នាក់នៅទ្វីបអឺរ៉ុប NATO បានធ្វើចលនាបានយ៉ាងល្អប្រសើរយើងមិនត្រឹមតែអនុវត្តនៅក្រុមទាំង4នៅភាគខាងកើតដែលរួមមានប៊ុលការីហុងការីរូម៉ានីនិងស្លូវ៉ាគីនោះទេយើងបង្ហាញកម្លាំងទ្វេដងនៅឯតំបន់ភាគខាងកើតនៃអឺរ៉ុបនេះជារួមគ្នាយើងនឹងកសាងនូវសម្ព័ន្ធភាពសកលដែលជួយជាមួយនឹងអ៊ុយក្រែនហើយជារួមគ្នាយើងនឹងបង្ហាញអំពីជំនួយមនុស្សធម៌ជំនួយសេដ្ឋកិច្ចដ៏មានសារៈសំខាន់រួមជាមួយនឹងគ្នាយើងនឹងផ្គត់ផ្គង់អ៊ុយក្រែនជាមួយនឹងអាវុធដែលពួកគេត្រូវការការពារខ្លួនមានទាំងរថក្រោះរថពាសដែកយានយោធាប្រព័ន្ធការពារដែនអាកាសមីស៊ីលរយៈចម្ងាយឆ្ងាយគ្រាប់រំសេវរាប់លានគ្រាប់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តជាង24របស់យើងនេះបានចុះហត្ថលេខាសន្ធិសញ្ញាទ្វេភាគីជាមួយនឹងអ៊ុយក្រែនក៏ដូចជាប្រទេសជាច្រើនទៀតនៅថ្ងៃនេះខ្ញុំសូមប្រកាសជាប្រវត្តិសាស្ត្រនៃការបរិច្ចាគប្រព័ន្ធការពារដែនអាកាសដល់អ៊ុយក្រែនមានដៃសហរដ្ឋអាមេរិកអាល្លឺម៉ង់ហូឡង់រូម៉ានីអ៊ីតាលីចំនួន5គ្រឿងបន្ថែមហើយនៅក្នុងរយៈពេលប្រមាណខែខាងមុខនេះសហរដ្ឋអាមេរិកនិងដៃគូរបស់ពួកយើងនឹងប្រគល់ឲ្យអ៊ុយក្រែនជាច្រើនប្រព័ន្ធការពារដែនអាកាសយុទ្ធសាស្ត្រទៅទៀតសហរដ្ឋអាមេរិកនឹងធ្វើឲ្យប្រកាសថានៅពេលដែលយើងនាំចេញនៅមីស៊ីស្ទាក់យន្តហោះចម្បាំងអ៊ុយក្រែននឹងឈរតតាំងនៅជួរមុខបានហើយពួកគេទទួលបានជំនួយរបស់យើងពីមុនមកទៅហើយនោះអ៊ុយក្រែននឹងទទួលបាននៅប្រព័ន្ធមីស៊ីស្ទាក់ជាច្រើនបន្ថែមទៀតនៅឆ្នាំក្រោយនេះដើម្បីការពាររដ្ឋទីក្រុងទាំងឡាយរបស់អ៊ុយក្រែនប្រឆាំងនឹងមីស៊ីលរបស់រុស្ស៊ីហើយកងទ័ពរបស់ពួកគេកំពុងតែត្រៀមលក្ខណៈនៅក្នុងការទប់ទល់ជាមួយនឹងការវាយប្រហារដែនអាកាសផងដែរគ្មានអ្វីសង្ស័យទេរុស្ស៊ីកំពុងតែបាក់នៅក្នុងសង្គ្រាមនេះហើយក្នុងរយៈពេល2ឆ្នាំនៃការដែលលោកពូទីនធ្វើសង្គ្រាមជាជម្រើសនេះលោកបានបាត់បង់កងទ័ពច្រើនណាស់កងទ័ពរុស្ស៊ីស្លាប់ជាង 350,000 នាក់ស្លាប់និងរបួសជាង 350,000 នាក់ប្រជាជនរុស្ស៊ី1លានអ្នកភាគច្រើនជាយុវជនចាក់ចេញពីទឹកដីរុស្ស៊ីពីព្រោះពួកគេមិនមើលឃើញអនាគតរុស្ស៊ីតទៅទៀតនោះទេគៀវសុភាពរស់សុភាពនារី5ថ្ងៃដំបូងមានអារម្មណ៍ថាក្រុងគៀវនឹងបាក់
ចាំទេនៅក្នុងពេលនោះតែឥឡូវនេះគឺ2ឆ្នាំកន្លះហើយនៅតែបន្តឈរបានយ៉ាងរឹងមាំទៀតសម្ព័ន្ធមិត្តទាំងអស់គ្នាតែអ្នកដឹងទេថាមុនសង្គ្រាមលោកពូទីនគិតថា NATO នឹងត្រូវបានកំចាយហើយមកដល់ពេលនេះ NATOខ្លាំងមិនធម្មតានៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមដ៏ឥតមានខ្លឹមសាររបស់ពួកគេចាប់ផ្ដើមអ៊ុយក្រែនគឺជាប្រទេសសេរីសពថ្ងៃនេះអ៊ុយក្រែននៅតែជាប្រទេសសេរីសង្គ្រាមនឹងបញ្ចប់ដែលទីបំផុតអ៊ុយក្រែននឹងនៅតែរក្សាឯករាជ្យភាពនិងសេរីភាពរបស់អ៊ុយក្រែនបានរុស្ស៊ីមិនអាចយកឈ្នះអ៊ុយក្រែនបានទេអ៊ុយក្រែននឹងជាអ្នកឈ្នះសុភមរសុភមនារីនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅអឺរ៉ុបនៃសហគមន៍អន្តរអាត្លង់ទិកខ្ញុំក៏ចង់ថែមដែរគឺជាព្រឹត្តិការណ៍ដ៏សំខាន់សម្រាប់ពិភពលោកការប៉ັດមួយដែលត្រូវចាំទាំងអស់គ្នានោះគឺថា NATO នៅតែជាបន្ទាយសន្តិសុខពិភពលោកបង្កើតបន្ទាយមួយនេះមិនមែនជាភាពចៃដន្យនោះទេយើងពិតជាដឹងថារឿងខ្លះវិជាមិនរួចវាកើតឡើងម្ដងហើយម្ដងទៀតតែយើងអរគុណដែលយើងបានជ្រើសរើសសាមគ្គីភាពគ្រប់លើការបែកបាក់ការបោះពួយទៅមុខគ្រប់លើការដកថយសេរីភាពលើជនប្រកាក្តីសង្ឃឹមលើការភ័យខ្លាចម្ដងហើយម្ដងទៀតយើងឈរនៅពីក្រោយចក្ខុវិស័យរួមនៃសហគមន៍អន្តរអាត្លង់ទិកដ៏មានវិបលភាពនិងសន្តិភាពហើយនៅក្នុងកិច្ចប្រជុំកម្ពុជានេះយើងរួមគ្នាអះអាងថា NATO ត្រៀមខ្លួនហើយ NATO មានការធានាលើចក្ខុវិស័យទាំងនៅក្នុងបច្ចុប្បន្ននិងនៅថ្ងៃអនាគតអនុញ្ញាតឲ្យខ្ញុំនិយាយថាសភាទាំងពីរបករបស់យើងពិតជាយល់ថា NATO ធ្វើឲ្យយើងមានសុវត្ថិភាពហើយជាការពិតទាំងពីរគណៈបកប្រជាធិបតេយ្យនិងសាធារណរដ្ឋគឺកំពុងតែមានវត្តមានទាំងអស់គ្នានៅទីនេះជាការបញ្ជាក់សក្ខីកម្មប្រជាពលរដ្ឋសហរដ្ឋអាមេរិកដឹងថាការរីកចម្រើនបានក្នុងរយៈពេល75ឆ្នាំរបស់យើងនេះក៏មានដោយខែលរបស់ NATO ហើយប្រជាជនសហរដ្ឋអាមេរិកយល់ឃើញថានឹងមានអ្វីកើតឡើងបើសិនជាមិនមាន NATO វានឹងមានសង្គ្រាមនៅអឺរ៉ុបទៀតកងទ័ពសហរដ្ឋអាមេរិកនឹងត្រូវទៅប្រយុទ្ធអត់ឃ្លានជនផ្ដាច់ការនឹងកើតពាសពេញពិភពលោកបង្កើតចលាចលការដួលរលំនៃសេដ្ឋកិច្ចនិងមហន្តរាយប្រជាពលរដ្ឋសហរដ្ឋអាមេរិកដឹងថាយើងកាន់តែខ្លាំងនៅពេលដែលយើងជំមិតនឹងគ្នាហើយយល់ថាវាគឺជាកាតព្វកិច្ចដ៏ស័ក្តិសិទ្ធិប្រធានាធិបតីរីហ្គែនអនុញ្ញាតឲ្យខ្ញុំស្រង់នៅសម្រង់សម្ដីរបស់លោកគឺថាបើសិនជាប្រទេសជាមិត្តប្រជាធិបតេយ្យរបស់យើងមិនធានាយើងមិនអាចទទួលបានការធានានោះទេបើសិនជាអ្នកត្រូវបានគម្រាមកំហែងយើងក៏ត្រូវបានគម្រាមកំហែងហើយបើសិនជាអ្នកទទួលបានសន្តិភាពយើងក៏ទទួលបានសន្តិភាពលោករីហ្គែនហាក់បីដូចជាដឹងមុនហើយយើងកំពុងតែដឹងនៅក្នុងពេលនេះជាតិរបស់យើងនឹងបន្តនៅក្នុងការមានទំនុកចិត្តទៅលើការសច្ចាប្រណិធានរបស់មេដឹកនាំរបស់យើងខ្ញុំសូមពេលអ្នកបន្តិចទៀតអនុញ្ញាតឲ្យខ្ញុំបិទសន្ទរកថានៅក្នុងផ្លូវមួយយ៉ាង NATO គឺជាសម្ព័ន្ធភាពប្រជាជាតិហើយ NATO ក៏បង្កើតមេដឹកនាំផងដែរមានបុគ្គលម្នាក់បានធ្វើរឿងដ៏អស្ចារ្យនៅក្នុងការដឹកនាំ NATO ក្នុងរយៈទសវត្សរ៍ចុងក្រោយនេះលោកអគ្គលេខាធិការ Jens Stoltenberg សូមលោកមកមុខនេះអ្វីអ្វីដែលមានវឌ្ឍនភាពបានកើតឡើងសម្រាប់សម្ព័ន្ធភាពរបស់យើងយើងសូមអរគុណទៅលោកអគ្គលេខាធិការលោកគឺជាបុរសដែលមានសុចរិតភាពមានភាពឆ្លាតវៃមឹងម៉ាត់តែក៏ស្ងប់ស្ងាត់នៅក្នុងស្ថានភាពដើម្បីរកដំណោះស្រាយអ្នកការទូតកម្ពុជាលោកធ្វើការជាមួយនឹងមេដឹកនាំទូតទាំងពិភពលោកហើយស្វែងរកផ្លូវជំរុញឲ្យពួកយើងទៅមុខលោកអគ្គលេខាធិការលោកបានប្រាប់ថាសម្ព័ន្ធភាពមួយនេះស្ថិតនៅក្នុងកលតិសាដ៏ពិបាកបំផុតនៅក្នុងប្រវត្តិសាស្ត្រដែរខ្ញុំបានដឹងខ្ញុំបាននិយាយជាមួយនឹងភរិយារបស់ខ្ញុំខ្ញុំស្នើសុំឲ្យលោកបន្តអាណត្តិប៉ុន្តែលោកក៏រក្សាផែនការរបស់លោកដែរនៅក្នុងពេលដែលសង្គ្រាមរុស្ស៊ីលើអ៊ុយក្រែនចាប់ផ្ដើមលោកមិនស្ទាក់ស្ទើរនោះទេនៅក្នុងថ្ងៃនេះ NATO កាន់តែខ្លាំងកាន់តែឆ្លាតកាន់តែមានធម៌ពលគឺនៅពេលដែលលោកចាប់ផ្ដើមប្រជាជនរាប់ពាន់លាននាក់ទូទាំងអឺរ៉ុបទាំងអាមេរិកខាងជើងទាំងពិភពលោកតែម្ដងដឹងគុណនិងប្រគល់ជូនភាពជាវីរៈជននៃការងាររបស់លោកអរិយាភិជាច្រើនឆ្នាំមកនេះក្នុងទម្រង់សន្តិសុខឱកាសនិងសេរីភាពកាន់តែខ្លាំងជាងមុនហើយក្នុងមូលហេតុនេះហើយខ្ញុំសូមជូនពានរង្វាន់លោកជាពានរង្វាន់កិត្តិយសស៊ីវិលដែលខ្ពស់បំផុតដែលសហរដ្ឋអាមេរិកប្រគល់ជូនមានឈ្មោះថាមេដាយប្រធាននៃសេរីភាពគួរដឹងថានៅក្នុងពេលនោះយុធិនកម្ពុជាម្នាក់ដែលបានមកប្រគល់មេដាយជាប្រធាននៃសេរីភាពក៏បានអាននៅសន្ទរកថាមួយនិយាយអំពីអត្តន័យនៃពានរង្វាន់មួយនេះដែលអត្តន័យនោះគឺប្រធានាធិបតីសហរដ្ឋអាមេរិកប្រគល់ជូនមេដាយជាប្រធាននៃសេរីភាពនេះជូនលោក Jens Stoltenberg ជាប្រធានរដ្ឋដ៏មានចក្ខុវិស័យជាមេដឹកនាំជាអ្នកការពារប្រជាធិបតេយ្យដ៏ឥតរុញរាលោកអគ្គលេខាធិការ Jens Stoltenberg
បានដឹកនាំសម្ព័ន្ធភាព NATO ជាប្រវត្តិសាស្ត្រសម្រាប់សន្តិសុខអឺរ៉ុបគិតចាប់តាំងតែពីសង្គ្រាមលោកលើកទី2នៅពេលដែលលោក Vladimir Putin បានបើកការវាយប្រហារដល់ខូខៃលើប្រជាជនអ៊ុយក្រែនមានគោលបំណងនៅក្នុងការបំបែក NATO លោក Jens Stoltenberg បានបង្ហាញថាលោកឯងខុសហើយនៅក្នុងភាពជាអ្នកដឹកនាំដ៏រឹងមាំរបស់លោក NATO កាន់តែខ្លាំងហើយមានភាពរួបរួមកាន់តែជាងមុនប្រជាជនសហរដ្ឋអាមេរិកគ្រប់ជំនាន់ទទួលបានការការពារពិភពលោកដែលមានសុវត្ថិភាពដែលលោកបង្កើតលោកបានបង្ហាញថាស្នូលនៃសម្ព័ន្ធភាពគឺខ្លាំងណាស់ក្នុងពេលនេះឈរជើង75ឆ្នាំហើយយើងរួមគ្នាយើងខ្លាំង